ឹកទី1បាទប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីខណៈនេះមកទស្សនាគូមិត្តភាពជាតិទី2ទឹកទី1អេលីតវិចិត្របង្គោលក្រហមលាញ់ផាឡាបង្គោលខៀវហាក់ឆ្វេងមួយជើងទៅលើលាញ់ផាឡាតែឆ្វេងបំបីឃុំទឹកក្រោមមួយជើងអូយលឺសូតាប់ផ្លាប់គាត់ក្រោមសមពីលាញ់បាឡាទៅលើអេលីតវិចិត្រត្រឹកឆ្វេងធាក់ឆ្វេងទឹកក្រោមមួយជើងទៅលើលាញ់បាឡាបាទកន្លោ60ធូនហើយមិនស្រាលណាធាក់ឆ្វេងមួយជើងទៅលើលាញ់បាឡាហើយឆ្វេងតិចផុតធាក់ឆ្វេងថែមមួយជើងទៀតទៅលើអេលីតវិចិត្រទឹកក្រោមទៅលើអេលីតវិចិត្រអេលីតវិចិត្រទឹកក្រោមមួយជើងទៅលើលាញ់បាឡាអូបាទវាជើងគ្មានមេតាប្រហាគ្មានរូបតាត់ឆ្វេងមួយជើងវិញចេះអីតែឯងវាឆ្វេងមួយជើងទៅលើលាញ់បាឡាបាក់ក្រោមមកជើងទៅលើអេលីតវិចិត្រអេលីតវិចិត្រតើស្ដាប់បដៃទៅលើលាញ់បាឡាវិញបាក់ក្រោមមកជើងទៅលើលាញ់បាឡាបាក់ក្រោមមកជើងម្នាក់អាមើលតើអេលីតវិចិត្រគេហាក់បីជឿជាក់សម្បើមណាបាទគេព្យាយាមបុកផ្ដាច់បាក់ក្រោមមកជើងទៅលើអេលីតវិចិត្រពីលាញ់បាឡាអ្នកឆ្វេងមួយជើងទៅលើលាញ់បាឡាវិញម្នាក់ម្ដាយចប់ទឹកទី1រកចាំទស្សនាទឹកទី2ជាបន្តទឹកទី2បាទប្រវត្តិទស្សនកិច្ចជនមកទស្សនាទឹកទី2បង្គោលក្រហមអេលីតវិចិត្របង្គោលខៀវលាញ់បាឡាបាត់ក្រោមស្រាលស្រាលទៅលើអេលីតវិចិត្រចិត្តធាក់ឆ្វេងទៅលើលាញ់ផ្លាឆ្វេងស្ដាំពីដៃកណ្ដាប់ដៃអេលីតវិចិត្រវាយទៅលើភាក់ត្រាលាញ់ផ្លាធ្វើឲ្យលាញ់ផ្លារអិលបាទជើងតែអត់អីទេតិចតួចអាចបន្តការប្រកួតបានដល់ឆ្វេងទឹកក្រោមទៅលើលាញ់ផ្លាឆ្វេងម្នាក់ម្ដាយយ៉ា
អែឆ្វេងមកជើងទៅលើបាឡាបាឡាតបស្ដាប់វិចិត្រថយផុតឆ្វេងស្ដាប់តបឆ្វេងលើកជើងដេញតាមហើយឆ្វេងមួយដៃតបឆ្វេងមួយជើងតបក្រោមកាត់សន្ទុលតបឆ្វេងថែមមួយជើងទៀតទៅលើលាញ់ផ្លាជុំគុំលាញ់ផ្លាជុំគុំលាញ់ផ្លាជុំគុំផ្លៃលាញ់ផ្លាជុំគុំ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 ផ្លាអូបាទចូលស៊ុបលាញ់ផ្លាបាទអេលីកវិចិត្របណ្ដោយឲ្យផ្លាចាប់បានចូលស៊ុបមកប្រៅនេះបន្ទុឡើងស៊ឺអ្នកស្ដាប់មួយជើងទៅលើលាញ់ផ្លាផ្លាដើរចូលដល់ឆ្វេងម្ដាយខាងឆ្វេងថយផុតគាត់ឆ្វេងវិញស្ដាប់ជុំគុំអេលីតវិចិត្រជុំគុំវិចិត្រជុំគុំជុំគុំផ្លាចាំមើលមើលអ្នកណាចូលស៊ុបឺអ្នកណានេះអត់អីទេអញ្ញាកដាលបបែកនេះវត្តកន្ទុយអូបាទនេះកូនកាត់នេះកូនកាត់បាទមិនទៀតស៊ីបនេះបាទមិននេះដូចនេះកាត់ទុងមិនទេតក្រោមមួយជើងទៅលើផ្លាផ្លាដើរចូលដល់ឆ្វេងសូមឆ្វេងទៅវិញអ្នកអ្នកឆ្វេងទល់ឆ្វេងស្ដាប់អូឆ្វេងឆ្វេងថែមមួយជើងទៀតទៅលើលាញ់ផ្លាផ្លាតក់ស្ដាប់វិចិត្រដល់ឆ្វេងគាត់ឆ្វេងចប់ទឹកទី2ទឹកទី3បាទប្រមត្តទូរទស្សនិកជនមកទស្សនាទឹកទី3តតក្រោមស្រាលស្រាលទៅលើលាញ់ផ្លាលាញ់ផ្លាដរិចឆ្វេងអែឆ្វេងតតឆ្វេងថយផុតអ្នកតតឆ្វេងមួយជើងទៅលើលាញ់ផ្លាផ្លាតតឆ្វេងអត់ដល់នេះឆ្វេងស្ដាំពីដៃចូលកណ្ដាលភក្ត្រាអូហូយកណ្ដាប់ដៃអេលីវិចិត្រមកហើយតុកឆ្វេងថែមមួយជើងទៀតអោបកោជាប់ចូលស៊ុបឺលាញ់ផ្លាហើយចូលឡើយជង្គង់ក្លីជង្គង់ជង្គង់សងជង្គង់ជង្គង់កាច់ណែបច្ចេកទេសកាត់ចន្ទុលបាទតម្រង់នៃការតាំងឃុំបាទដូចគ្នាអ្នកឆ្វេងជំហរនៃការប្រកួតដូចគ្នាតត្រោមទៅលើលាញ់ផ្លាផ្លាតត់ឆ្វេងវិចិត្រថយផុតតាមឆ្វេងទៀតផុតទៀតមកអាស្ដាំរញ៉ាំងត្រូវអេអ្ហ្មិចវាយគេចេះតខដល់គេវាយវិញទៀតត្រូវហ្នឹងមានបល័យអីប្រម៉ង់កាយអ្ហ្មិចអើយអេលីវិចិត្រលាញ់ផ្លាវាយត្រូវសោះរិចឆ្វេងធាក់ឆ្វេងទុលគាត់ស្ដាប់
ជន្ទល់មួយអូហូយល្អមែនតែនបច្ចេកទេសអាអេលីមីចិត្តកាត់ជន្ទល់លាញ់ផ្លាតាត់វែងអេលីមីចិត្តបាត់ឆ្នាំតាត់ឆ្វេងណែណែណាអាមាយ៉ាម៉ារេយ៉ាងនេះយ៉ាងនេះឆ្វេងស្ដាំពីរដៃទៅអាស្ដាំដៃទៀតជុំគុំក្លែងមួយជុំទៀតកែងលាញ់ផ្លាជុំគុំលាញ់ផ្លាជុំគុំទៅមកជុំគុំជុំគុំអញ្ញាក្រាលបំបែកណែខាច់មួយកែងទាត់ឆ្វេងទៅមួយដៃទៀតអោបជុំគុំលាញ់ផ្លាជុំគុំជុំគុំក្លីអញ្ញាក្រាលបំបែកណែនេះកាត់អំតុងហ៎នេះវត្តកន្ទុយមែនតែកូននេះមែនអ្នកនេះធំឯងអញ្ចឹងវត្តទៀបទៀបឆ្វេងស្ដាំទុតឆ្វេងថែមមួយជើងទៀតផលាតាមកណ្ដាប់ដៃវិចិត្រជុំគុំជុំគុំជុំគុំក្លីទៅមកជុំគុំទៅមកក្លីក្លីអញ្ញាក្រាលបំបែកចាប់ទឹកទី3ទឹកទី4អាប្រមត្តទូរទស្សនិកជនមកទស្សនាទឹកទី4ជំនួបរវាងអេលីវិចិត្របកុលក្រហមលាញ់ផល្លាបកុលខៀវប្រភេទទម្ងន់60គីឡូក្រាមជាបន្តវិញម្នាក់ម្នៃចូលក្តារភក្ត្រារៀងខ្លួនអានេះញ៉េអូហូយណែញ៉ាញ៉ាអាញ៉ាហើយយ៉ាណែឆ្វេងទៅទៀតតិចផុតអេសង្ស័យមានបល័យបាំងកាយណែឆ្វេងម្នៃចំក្តារភក្ត្រាអេលីវិចិត្របាច់ចេះបល័យណែធ្រាក់ទល់មួយជើងទៀតធ្វើឲ្យលាញ់បាឡាបាច់ណាតិចតាណែតែខ្ញុំសង្ស័យតាវិចិត្រមានបល័យបាំងកាយណែណែទាត់វិញត្រូវដល់គេទាត់ខុសណែញាក់បានដំណម្នាក់នេះស្ដាំទាត់ឆ្វេងទាត់ស្ដាំសងទាត់ឆ្វេងវេឆ្នាំអូកណ្ដាលភក្ត្រាឆ្វេងស្ដាំមកទៀតវ៉ាដៃដូចដាក់ GPS ដៃកណ្ដាប់ដៃអេលីវិចិត្របាទហើយដល់ពេលគេទាត់មកវិញទៅចេះបល័យបាំងកាយបាទផុតផុតឆ្វេងស្ដាំអូយណែនណាយ៉ាយ៉ាអូយមួយជើងឆ្វេងដាច់ផ្ការឆ្វេងតបស្ដាំខ្លីតបឆ្វេងវែងមួយជុំបាត់ស្ដាំតបឆ្វេងអូចូលចាប់ជុំគង់ជុំគង់ជុំគង់ចូលស៊ុបឺឡាញ់ផាឡាអានេះកូនស៊ុបឺអត់ទាន់ចូលមេស៊ុបឺទេបាទវែងតបឆ្វេងខាវឆ្វេងខាវឆ្វេងទាត់ក្រោមមួយជើងខាវឆ្វេងម្ដាយអោបជុំគុំមួយជុំសងមួយជុំត្រឡប់មកវិញជុំគុំក្លីជុំគុំក្លី
ចុងគង់ក្លៃចុងគង់កាច់មួយក្ដាំងអូកំឡាំងនឹងបច្ចេកទេសអេលីតវិចិត្រក្នុងការកាច់គេប្រើបានល្អបច្ចេកទេសក្នុងការកាច់ដៃគូរបស់គេធ្វើឯងស្រាមចុងគង់មួយចុងគង់សងមួយចុងគង់កាច់ទៅទៀតហើយអត់បានសម្រេចទៅឲ្យលើកទី2សម្រេចអូល្អណាស់បាទបច្ចេកទេសក្នុងការកាច់គាត់ខ້ອຍផុតចប់ទឹកទី4ទឹកទី5ជាទឹកប្រាច់ប្រត់ប្រមត្តទូរទស្សនិកជនមកទស្សនាទឹកទី5ដែលជាទឹកប្រាច់ប្រត់ចំនួនរវាងអេលីតវិចិត្របង្គោលក្រហមបង្គោលខៀវលាញ់ផល្លាប្រកួតគុនខ្មែរនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមអាចវិញទៅលើលាញ់ផ្លាជាមិនដល់ញាក់នៅតែមិនដល់ណេះស្ដាប់ម្ដាយផ្លាច់ចំកណ្ដាលភេត្រាដល់អាចវិញមកជើងទៅលើផ្លាផ្ដាច់ស្វែងផុតមាត់ស្ដាប់ម្ដាយជង្គង់ក្លែងមួយជង្គង់ទៀតកាច់ទៅទៀតបាទអេលីតវិចិត្រគេប្រើបច្ចេកទេសកាច់ដៃគូបានល្អណាស់កម្លាំងមិនខ្លាំងប៉ុន្មានទេប៉ុន្តែគេមានបច្ចេកទេសក្នុងការកាត់បាទបាត់ជន្ទល់មិញបិះទៅម្សាទៀតខាវឆ្វេងម្ដាយចូលកណ្ដាលភក្ត្រាទៀតអត់ឆ្វេងមិនខ្ចីត្រូវគាត់ក្រោមគាត់លើអូ double kick ឆ្វេងស្រាប់បែកទឹកខ្សែណែឆ្វេងស្រាប់អូចូលពេញជង្គង់ខ្លីមួយជង្គង់ទៀតជង្គង់ខ្លីមួយជង្គង់ទៀត3ជង្គង់4ជង្គង់សងបានជង្គង់2ជង្គង់3ជង្គង់4ជង្គង់អញ្ញាកដាលបបែកបាត់ក្រោមកជើងទៅលាញ់ផ្លាទុកឆ្វេងមកជើងទៀតកាត់ត្រាច់ហាត់ស្ដាំជង្គង់វែងតាមតត់ស្ដាំកិច្ចផុតចូលស្ដាំម្ដាយទៀតកណ្ដាលភក្ត្រាជង្គង់ក្លីជង្គង់ក្លីអញ្ញាកណ្ដាលមកបែកអេចុះអេលីតវិចិត្រហ្នឹងក៏ល្អម្ល៉េះណោះធ្វើបាបអរិញលាញ់ផ្លាដល់ហើយគ្នានៅតាមវាយវាយមិនខ្ចីត្រូវហើយជិះមកចុះមកវិញសុំមានអាបល័យផុតផុតនឹងតិចមើលណែស្ដាំជង្គង់តត់ស្ដាំកិច្ចផុតត្រងបានមកសិនតែត្រូវឲ្យតត្រងបានឆ្វេងស្ដាំឆ្វេងស្ដាំទៅឲ្យចប់ទឹកទី5ទឹកទី5បានបញ្ចប់ទៅហើយរងចាំការប្រកាសនៅលទ្ធផលបន្តិចទៀតនេះខ្ញុំចង់ប្រាប់ថាខ្ញុំតាមមក
ង្គក្រហមកីឡាករអេលីវិចិត្រឈ្នះកីឡាករបង្គោលខៀវដោយពិន្ទុ